បាទសួស្តីបងប្អូនអ្នកគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជា Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធអនឡាញបងប្អូនអាចចូលទៅកាន់ Channel សមាគម YouTube កម្ពុជាដើម្បីចុច Subscribe ចុច Notification ដើម្បីទទួលបានមេរៀនថ្មីៗពាក់ព័ន្ធនឹង YouTube បើសិនជាបងប្អូនចង់សិក្សា YouTube កាន់តែច្បាស់សូមចូលមកកាន់ Channel សមាគម YouTube កម្ពុជាបន្តមកទៀតសូមចូលមកកាន់ Playlist របស់ Channel សមាគម YouTube កម្ពុជានៅពេលបច្ចុប្បន្នខ្ញុំបាន Update នៅ Playlist សម្រាប់បងប្អូនបន្ថែមទៀតជាមួយនឹងមេរៀន Google Adsense ជាមួយនឹងមេរៀនសម្រាប់អ្នកដែលទិញលក់ Channel ហើយក៏ជាមេរៀនល្អសម្រាប់បងប្អូនគ្នាដែលនិយមទិញនិងលក់ Channel បាទអ្នកដែលតែងតែទិញលក់ Channel សូមមើលមេរៀននេះណាបងប្អូនគ្នាដែលអ្នកទិញក៏ត្រូវមើលអ្នកលក់ក៏ត្រូវមើលដែរនិយាយទៅគឺជាមេរៀនសំខាន់សម្រាប់បងប្អូនគ្នាហើយបងប្អូនគ្នានឹងសិក្សាបន្ថែមជាមួយនឹងមេរៀន Google Adsense បើសិនជាបងប្អូនគ្នានៅតែមានបញ្ហាពាក់ព័ន្ធ Google Adsense ក៏ដូចជាដើម្បីធ្វើការស្នើសុំ monetize ខ្លួនឯងសូមចូលមកកាន់ playlist apply monetize ហើយបើសិនជាចង់រកម៉ោងរកសាបគឺមក playlist នេះតែម្ដងហើយបើសិនជាចង់រៀន YouTube គឺសូមចូលមកកាន់មេរៀន YouTube ឆ្នាំ2021បាទអញ្ចឹងក៏តែជាកលឹះសំខាន់សម្រាប់បងប្អូនគ្នាបាទហើយនៅមាន playlist សំខាន់ផ្សេងទៀតដែលបងប្អូនគ្នាត្រូវតែស្វែងយល់បាទអរគុណអញ្ចឹងបើសិនជាបងប្អូនចង់សិក្សាជាមួយខ្ញុំអាចឆានមកកាន់ page សមាគម YouTube កម្ពុជាបានក៏ដូចជាការទិញម៉ោងទិញសាបក៏អាចឆានមកកាន់ page សមាគម YouTube កម្ពុជាបានអរគុណច្រើនអញ្ចឹងថ្ងៃនេះខ្ញុំសូមបង្ហាញ9 channel សម្រាប់បងប្អូនគ្នាដែលនឹងទទួលបានចំណេះដឹងល្អក៏ដូចជាទទួលបាន subscribe ពីម្ចាស់ channel ទាំងអស់តែម្ដងបាទ channel ទី1ឈ្មោះថា Kim Han Channel បាទ Kim Han Channel គឺជា channel មួយដែលល្អសម្រាប់បងប្អូនគ្នាហើយគឺជាចំណុចល្អពិសេសសម្រាប់បងប្អូនគ្នាដែលនិយមធ្វើផ្ទះចង់ធ្វើផ្ទះចំណាយថវិកាតិចបាទគឺមើលនៅកាន់ channel Kim Han Channel នេះគឺល្អមែនទែនសម្រាប់បងប្អូនគ្នាបាទបងប្អូនមើលម៉ូដផ្ទះគឺមើលទៅយើងគិតតែថ្លៃប៉ុន្តែមិនថ្លៃប្រហែលទេបាទបើសិនជាយើងគិតមើលវិភាគជាមួយនឹងម៉ូដជាមួយនឹងសម្ភារៈដែលធ្វើទាំងផ្ទះហ្នឹងបងប្អូននេះអាចចូលទៅកាន់ channel គាត់ព្រោះគាត់បាន review ពាក់ព័ន្ធនឹងម៉ូដនិងផ្ទៃខាងក្នុងផ្ទៃខាងក្រៅអីឲ្យបងប្អូនគ្នាឃើញថាតើយើងពេញចិត្តនៅម៉ូដផ្ទះនេះដែរឬទេហើយសំខាន់ជាងគេបងប្អូនទាំងអស់គ្នាដែលនៅខាងតំបន់ប៉ោយប៉ែតក៏ដូចជាខេត្តដែលនៅជិតហ្នឹងបាទអាចតាក់ទងទៅកាន់ channel Kim Han Channel បានបាទមានលេខទូរស័ព្ទនៅក្នុងវីដេអូស្រាប់ក៏ដូចជាមានលេខទូរស័ព្ទនៅកន្លែង about នេះស្រាប់បាទបើសិនជាបងប្អូនគ្នាចង់ធ្វើផ្ទះឬក៏ចង់បានម៉ូដផ្ទះដែលមើលទៅស័ក្តិសមហើយជាមួយនឹងថវិកាវាស៊ីគ្នាគឺយើងអាចតាក់ទងគាត់បានដើម្បីធ្វើការសាងសង់ក៏ដូចជាបើសិនជាបងប្អូនមានបំណងចង់គេហៅថាកម្ចីប្រាក់ក៏អាចតាក់ទងទៅកាន់ channel Kim Han Channel ផងដែរបាទកម្ចីប្រាក់ដើម្បីយកមកសាងសង់គឺអាចធ្វើបានទាំងពីរទាំងការសាងសង់ទាំងកម្ចីប្រាក់បាទល្អមែនទែនសម្រាប់បងប្អូនគ្នាសង្ឃឹមថាបងប្អូនគ្នានឹងគាំទ្រហើយព្យាយាមភ្ជាប់ទំនាក់ទំនងហើយបើសិនជាពេញចិត្តនៅម៉ូដផ្ទះណាបងប្អូនអាចឆាតទៅគាត់បានឬក៏តែទៅគាត់តាមរយៈទូរស័ព្ទនៅកន្លែង about នេះផ្ទាល់តែម្ដងបាទបើសិនជាមើលទៅពេញចិត្តហើយស័ក្តិសមតម្លៃបងប្អូនអាចឆាតក៏ដូចជាចង់កម្ចីប្រាក់ក៏អាចតាក់ទងគាត់បានផងដែរបាទអរគុណច្រើនល្អមែនទែនសម្រាប់បងប្អូនគ្នាបាទមិនថាធ្វើវីដេអូ YouTube ហើយមានផលចំណេញបានស្គាល់នៅ channel ល្អដែលខ្ញុំអាច recommend បងប្អូនគ្នាបានគឺបងប្រុសនៅខេត្តនៅតំបន់ប៉ោយប៉ែតណាបងប្អូនគ្នាខាងប៉ោយប៉ែតចិត្តថៃតែម្ដងបាទអរគុណច្រើនអញ្ចឹងបន្ទាប់ទៀតគឺឈ្មោះថា Naren Pin បាទ Pin Naren បាទអញ្ចឹងលោកគ្រូគឺជាលោកគ្រូសាស្ត្រាចារ្យផ្នែកភាសាបរទេសបាទមិនដឹងថាសាស្ត្រាចារ្យឬលោកគ្រូទេប៉ុន្តែយើងហៅលោកគ្រូទៅគឺអូខេហើយបាទបាទអរគុណច្រើនអញ្ចឹងកុំភ្លេចណាបងប្អូនដែលចង់សិក្សាពាក់ព័ន្ធនឹងភាសាអង់គ្លេសឲ្យច្បាស់ជាមួយនឹងវេយ្យាករណ៍ជាមួយនឹង synonym បាទខ្ញុំភ្លេចអស់ហើយ synonym បកថាម៉េចទេបាទជាទៅគឺខ្ញុំណែនាំល្អមែនទែនសម្រាប់បងប្អូនអាចសិក្សាជាមួយលោកគ្រូបានពាក់ព័ន្ធនឹងភាសាបរទេសបងប្អូនណាបាទមិនអស់លុយទេគឺយើងសិក្សាពីដើមមួយបាទលោកគ្រូបានបង្ហាញពាក់ព័ន្ធនឹង structure ក៏ដូចជាពាក្យក៏ដូចជាវេយ្យាករណ៍បាទខ្ញុំបានតាមដានដែរវីដេអូជាមួយនឹងវេយ្យាករណ៍លោកគ្រូបានបញ្យល់គឺធ្វើឲ្យក្មេងៗដែលគាត់ទើបចាប់ផ្ដើមនៅភាសាអង់គ្លេសគឺបានយល់បានល្អណាកុំភ្លេចជាមួយនឹង channel Naren Pin បើសិនជាបងប្អូនពេញចិត្តនៅវីដេអូលោកគ្រូជួយ share វីដេអូលោកគ្រូដើម្បីលើកទឹកចិត្តលោកគ្រូក៏ដូចជាឲ្យលោកគ្រូធ្វើនៅវីដេអូល្អបង្រៀនដល់ក្មេងៗចំនួនក្រោយឲ្យគាត់ស្វែងយល់នៅភាសាបរទេសទាំងអស់គ្នាបាទអរគុណច្រើនកុំភ្លេច subscribe ទាំងអស់គ្នាបាទ channel បន្ទាប់គឺឈ្មោះថា Win Novel KH បាទ Win Novel KH គឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងរឿងប្រឡោមលោកបែបនិពន្ធនិយាយបាទ
បើសិនជាបងប្អូនគ្នាមានអារម្មណ៍ថាធុញថប់អញ្ចឹងអាចស្ដាប់នៅរឿងប្រកបដែលនិយាយមកជាមួយនឹងនិយាយទៅគឺដល់ពេលយើងស្ដាប់ទៅដូចជារូបភាពហ្នឹងដូចជានៅមុខយើងអញ្ចឹងណាបាទគាត់បានបង្ហាញទីតាំងក៏ដូចជាបង្ហាញនៅអារម្មណ៍តួអង្គមួយហើយបន្ទាប់ទៀតគឺនឹងចេញរឿងមួយទៀតគេហៅថាស្នេហា2021បាទកំពុងតែចាំដែរដែលមានអត្ថន័យយ៉ាងណាជាមួយនឹងសំណប់ចិត្តបានបញ្ចប់ដែលមិនចប់ឬក៏មិនចប់លោកគ្រូអត់ដាក់ទេព្រោះដាក់ភាគ1អានេះសំណប់ចិត្តភាគ3បាទលោកគ្រូប្រហែលជាវែង9ហើយមួយភាគ3មួយភាគ1បាទអរគុណច្រើនអញ្ចឹងខ្ញុំគិតថាបងប្អូននឹងគាំទ្រជាមួយនឹង Channel Win Novel KH ដើម្បីទទួលបាននៅរឿងនិទានក៏ដូចជារឿងប្រឡោមលោកផងដែរបាទ channel បន្តទៀតគឺឈ្មោះថា Cam Music for You បាទជា channel មួយដែលធ្វើអំពីបទចម្រៀងប៉ុន្តែបើសិនជាម្ចាស់ channel បានទទួលនៅវីដេអូប្រម៉ូទនេះសូមធ្វើការកែប្រែនៅ channel ខ្លួនឯងឡើងវិញចំពោះ subscribe គឺมันមានផលប៉ះពាល់ដល់ channel យើងទេប៉ុន្តែអ្វីដែលប៉ះពាល់នោះគឺពាក់ព័ន្ធនឹងសាច់ភ្លេងក៏ដូចជាបទចម្រៀងបើសិនជាយើងមិនធ្វើខ្លួនឯងទេគឺសូមដាក់ private ចេញទាំងអស់ណាដាក់ private ចោលទាំងអស់បើសិនជាយើងធ្វើបទចម្រៀងនោះឡើងវិញខ្លួនឯងអាហ្នឹងអូខេប៉ុន្តែបើយើងយកបទចម្រៀងគេយកមកកាត់តសំឡេងកាត់តរូបភាពកាត់តអីចឹងកន្លែងហ្នឹងគឺសូមដាក់ private ណាបងប្អូនបាទយើងយកបានតែសាបទេប៉ុន្តែបទចម្រៀងដែលយកមកគេគឺមិន approve ទេ YouTube អត់ approve ទេឃើញ channel ខ្លះ approve ប៉ុន្តែអានោះជាសំណាងប្រកបហើយបាទជាទូទៅគឺ YouTube មិន approve ទេកាលណាយើងយកភ្លេងគេមកកាត់តផ្គុំជាមួយរូបភាពយ៉ាងណាក៏ YouTube មិនអាច approve 100% ដែរបាទអរគុណសង្ឃឹមថាបងប្អូនអរគ្នានឹងស្វែងយល់ពាក់ព័ន្ធនឹងច្បាប់របស់ YouTube គឺត្រូវការ original 100% ទើប approve បាទករណីខ្លះមានលាយឡំ copyright មាន strike មានវីដេអូគេខ្លះតិចនិយាយតិចមិនច្រើនទេអាតិចហ្នឹងអូខេវាឲ្យមិនតែបើច្រើនពេកក៏វាមិនអនុញ្ញាតដែរហើយតិចក្តីបើសិនជាវីដេអូនោះផ្ទុះច្រើនជាងគេក៏មិនអាច approve ដែរបាទអរគុណសង្ឃឹមថាម្ចាស់ channel នឹងស្វែងយល់បន្តបាទ channel បន្តគឺឈ្មោះថា Father Lifestyle KH បាទ style លោកឪពុកអញ្ចឹង channel Father Lifestyle KA គឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងធម្មជាតិក៏ដូចជាផ្កាក៏ដូចជាសត្វសម្លេងសត្វយំសត្វស្រែកអីណាបងប្អូនទំនេរនៅជុំវិញផ្ទះគាត់ដើរថតចំការថតអីចឹងទៅអាហ្នឹងគេហៅថា original ហើយបើសិនជាមានវីដេអូណាដែលបងប្អូនគាត់ពេញចិត្តដូចដំណាំអំពៅចឹងអំពៅមានប្រយោជន៍អីខ្លះត្រប់មានប្រយោជន៍អីខ្លះផ្លែចេកដើមចេកមានប្រយោជន៍អីខ្លះបាទបើសិនជាយើងអាចបន្ថែមអត្ថន័យក្នុងវីដេអូទៀតកាន់តែល្អបាទអរគុណសង្ឃឹមថាបងប្អូននឹងគាំទ្រ Channel Father Lifestyle KH ផងដែរបាទ Channel បន្តគឺឈ្មោះថា PM Sing បាទ PM Sing គឺជា channel មួយដែលល្អសម្រាប់បងប្អូនគ្នាដែលបង្ហាញនៅគេហៅថាការលើកទឹកចិត្តក៏ដូចជាចំណុចពិសេសក្នុងការណែនាំបងប្អូនគ្នាហើយខ្ញុំពេញចិត្តវីដេអូគាត់របស់គាត់ហ្នឹងគឺវីដេអូគេហៅថាកំហុសឆ្គងទាំង7របស់ឪពុកម្ដាយពេលខ្លះយើងអាចស្ដាប់ចំណេះដឹងគេហៅថាវប្បធម៌ទូទៅទៅគឺអាចកែសម្រួលនៅការអប់រំកូនយើងផងដែរបាទចំណុចនេះគឺល្អមែនទែនសម្រាប់បងប្អូនគ្នាអាចស្ដាប់ហើយយើងយកអនុវត្តខ្លះទោះបីជាយើងមិនបានយកទាំងអស់ប៉ុន្តែក៏យើងអាចយកចំណុចខ្លះមួយចំនួនដែលល្អយើងយកមកប្រើប្រាស់បានផងដែរបាទអរគុណកុំភ្លេចគាំទ្រជាមួយនឹង PM Sing ទាំងអស់គ្នាបាទ channel បន្តទៀតគឺឈ្មោះថាខ្មែរ Speak New បាទខ្មែរ Speak New គឺជា channel មួយដែលល្អសម្រាប់បងប្អូនគ្នាដែលចូលចិត្តសិក្សាពីប្រវត្តិសាស្ត្រឬក៏ភូមិសាស្ត្របាទ channel នេះគឺធ្វើឡើងដើម្បីបង្ហាញពាក់ព័ន្ធនឹងអត្ថន័យរបស់ប្រទេសមួយក៏ដូចជាសម្ភារៈមួយបាទល្អមែនទែនហើយការទឹកដមសម្លេងរបស់គាត់ក៏យើងអាចទទួលយកបានហើយស្ដាប់ទៅគឺអូខេតែម្ដងនិយាយទៅអូខេអញ្ចឹងកុំភ្លេចណាគាំទ្រជាមួយនឹងខ្មែរ Speak New ដើម្បីទទួលបាននៅចំណេះដឹងវប្បធម៌ទូទៅផ្នែកសកលលោកផងដែរបាទ channel បន្តទៀតគឺឈ្មោះថា Hunter DED បាទ Hunter DED គឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងការបង្រៀនបាទអាយ៉ាមានការប្រម៉ូទ channel ទៀតនេះបាទអញ្ចឹងបងប្អូនទាំងអស់គ្នាដែលចង់បាន subscribe ដូចជាស្គាល់ជាមួយនឹង Hunter DED បាទគាត់ក៏មានការប្រម៉ូទ channel ដែរនិយាយទៅគឺការប្រម៉ូទ channel គឺធ្វើឲ្យបងប្អូនយើងផ្នែក YouTube នឹងឆាប់ជោគជ័យទាំងអស់គ្នាហើយក៏បាន recommend សម្រាប់បងប្រុសបើសិនជាវីដេអូណាដែលបងយកផុសគេសូមដាក់ជា private ឬក៏
លុបវាចោលតែម្ដងបើសិនជាយក 100% គឺលុបចោលកុំស្ដាយតែបើសិនជាយើងថតខ្លួនឯងរៀងគាត់ឲ្យយក play ឬក៏កន្លែងខ្លះយកមកកាត់តប៉ុន្តែបើយើងគិតថាវាអាចប៉ះពាល់ថ្ងៃក្រោយសូមដាក់ private នៅពេលដែល channel បង approve គឺបងអាចប្រឡែងមកវិញបានបាទប្រឡែងវិញបានណាអត់អីទេប៉ុន្តែខ្ញុំបញ្ជាក់ម្ដងទៀតបើសិនជាយកវីដេអូគេទាំងដល់សូមលុបចោលទៅកុំស្ដាយវាបើសិនជាករណីខ្លះបងថតខ្លួនឯងប៉ុន្តែភ្លេងបើសិនជាគាត់លេងបែបនេះអត់អីទេប៉ុន្តែបើភ្លេងនឹងចាក់អាហ្នឹងក៏ត្រូវការដកចេញដែរដាក់ជា private ដែរបើសិនជាគាត់លេងឡើងវិញខ្លួនឯងអាហ្នឹងអត់អីទេបាទនេះជាយោបល់របស់ខ្ញុំសម្រាប់ channel បងអរគុណច្រើនបាទ channel បន្ទាប់គឺឈ្មោះថា USKKC បាទ USKKC គឺជា channel មួយដែលនៅសហរដ្ឋអាមេរិកបាទបងប្អូននេះអាចទៅស្គាល់លោកពូបានហើយទទួលបាន subscribe ពីសហរដ្ឋអាមេរិកផងដែរហើយក៏មាន fan លោកពូក៏ចូលរួមក្នុងការ live stream បាទយូរទៅបងប្អូននេះអាចចូលទៅកាន់ live stream របស់គាត់អាចស្គាល់នៅ channel បរទេសបានច្រើនផងដែរបាទអរគុណច្រើនសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងគាំទ្រទាំងអស់គ្នាព្យាយាមមើលបាន5នាទីយ៉ាងតិចណា3នាទីឬក៏5នាទីចាំ click like comment ហើយចាំ click subscribe អរគុណជម្រាបលាបាយបាយជួបគ្នាវីដេអូក្រោយ